ឡានទាំងអស់បងបងមិនថាប្រើ BYD ឬក៏ប្រើ Denza ឧទាហរណ៍ថាពេលដែលមេឃត្រជាក់គាត់ប្រើ function ពេលដែលមេឃភ្លៀងគាត់ថាប្រើ function នេះមានន័យថាទាញចំហាយខ្យល់ពីខាងក្រៅមកប៉ុន្តែពេលក្តៅក៏អត់មានភ្លៀងគាត់ប្រើបែបនេះតែបើសិនជាដោះដូរភ្លាមភ្លាមឬក៏យើងធ្វើបែបហ្នឹង OK ចំណេញប៉ុន្តែបងសម្រាប់ពេលដែលជីកាត់ទីតាំងណាដែលមានរបៀបថាក្លិនមិនល្អជីកាត់លូកាត់អីណាហើយបើសិនជាបិទភ្លាមភ្លាមហើយក៏វាអត់ទាន់មានប្រសិទ្ធភាពដែរវិធីបងបងកុំតន់នេះមកបើកបិទម៉ាស៊ីនត្រជាក់សិនអញ្ចឹងទីតាំងបើកម៉ាស៊ីនត្រជាក់នៅកន្លែងនេះអញ្ចឹងបងបងធ្វើការបើកវាមកសិនបន្ទាប់ពីធ្វើការបើកហើយយើងសេរីអង្សាវាមកនេះបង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 សេរីអង្សារបស់ទូទឹកកកសិនអឺទូទឹកកកម៉ាស៊ីនត្រជាក់សិនអាចវាធ្វើបែបហ្នឹងវាមានប្រសិទ្ធភាពជាងព្រោះបើសិនជាបងបងអឺបើកនេះភ្លាមភ្លាមចុចអញ្ចឹងភ្លាមភ្លាមមកវាអត់ទេវានៅអត់ទាន់កាត់ណាអញ្ចឹងអាចប្រើវិធីហ្នឹងហើយចាំធ្វើការមានន័យថាដូរ option មកខាងក្នុងក៏ប៉ុន្តែនេះចុចបើកបិទវាសិនបិទហើយចាំយើងធ្វើការបើកហើយចាំចុច option ពេលខ្លះជាពិសេសឃើញបងបងជីខាងបងបងប្រើឡាន BYD ឡាន BYD ឃើញគាត់ថាជីកាត់ទៅក្លិនខ្លាំងអញ្ចឹងអាចទៅមកពីវិធីហ្នឹងអញ្ចឹងអាចប្រើវិធីហ្នឹងទៅវាមានប្រសិទ្ធភាពជាងតែបើ Denza Denza វាមានប្រព័ន្ធ PM 2.5កាត់បន្ថយគេហៅថាជួយកាត់អាក្លិនមិនល្អភ្លាមភ្លាមនៅក្នុងឡានណាវាមានអា option មួយហ្នឹងអញ្ចឹងបានវាធ្វើឲ្យអត់ជាមានបញ្ហាឯងប៉ុន្តែសម្រាប់បងបងប្រើ BYD BYD មានទៅលើឡាន Sealion 6គាត់មាន option មួយហ្នឹងអញ្ចឹងបងបងដែលប្រើដែលដូចជា C5 Sealion 5ទៅធូអីអាចប្រើវិធីដែលខ្ញុំបានប្រាប់បាន OK អរគុណបងបងជំរាបលានិយាយទៅបងបងមានអីជាចម្ងល់មិនថា BYD និង Denza អាចសួរបានណាអញ្ចឹងសម្រាប់ model ដែលខ្ញុំថតនេះគឺជារថយន្ត BYD អសំតុស Denza D9 ប្រភេទ7កៅអីកៅអី3ជួរមានទូទឹកកកក្តៅត្រជាក់កមានជាមួយនឹងកៅអីម៉ាសាក្តៅត្រជាក់ដូចគ្នាអានេះកំណត់បូមរឹងទង់បានណាប្រព័ន្ធជើងក្រោមវាអរគុណច្រើនចាំខ្ញុំមានប៉ុណ្ណឹង។